ពុទ្ធោយស្វាយល្អខ្លាំងណាស់បងប្អូនអើយឆ្នាំនេះដល់កនេះអស់ទោះហើយស្វាយមើលផ្កានោះម៉ែអើយប៉ុណ្ណឹងដែរបើសិនជាលក់មិនដាច់ទៀតមិនដឹងថាគិតយ៉ាងម៉េចទេនេះដីចំការស្វាយទំហំជិត3ហិកតាមើលតើដីហ៎បងប្អូនមើលលបាយដីហ៎មានជីវជាតិមានជាតិជាតិចៅមែនតើណាអស់ទោះហើយបងប្អូននេះអូយលោកឲ្យលោកលក់ត្រឹមតែ7000ដុល្លារបងប្អូនលក់បញ្ចុះតម្លៃ7000ដុល្លារដីជិត3ហិកតាណាបងប្អូនក្បាលជាប់នឹងផ្លូវនេះគឺមានប្រវែងចូល150ម៉ែត្រណាបងប្អូនជាប់ផ្លូវមួយខ្សែនេះចូលប្រវែង150ម៉ែត្រក្បែរនឹងព្រំប្រទល់ខេត្តបៃលិនរបស់យើងណាចម្ងាយពីព្រំប្រទល់ខេត្តបៃលិនក៏ដូចជាក្រុងបៃលិនតែម្ដងគឺមកដល់ទីតាំងដីនេះប្រហែលជាខ្ទង់60គីឡូទេបងប្អូនអូសំទោស20គីឡូច្រឡំបាត់ដបងណាបងប្អូនណានេះហើយដំណាំស្វាយនៅលើផ្ទៃដីវិញគឺមានចំនួន540ដើមបងប្អូន540ដើមតម្លៃលក់ត្រឹមតែ7000ដុល្លារទេបងប្អូនអស់ទោះហើយបងប្អូនអើយនេះមើលលបាយដីហ៎ហើយចំពោះសន្តានដីវិញហ៎បងប្អូនអត់ជាំទឹកទេណាដីលក្ខណៈនេះខ្ពង់អញ្ចឹងហ៎បងប្អូនខ្ពង់ក្នុង1ហិកតាលក់តម្លៃ7000បាទ7000ដុល្លារក្នុង1ហិកតា ទីតាំងស្ថិតនៅភូមិតាក្រក់ឃុំត្រែងស្រុករតនមណ្ឌលខេត្តបាត់ដំបងណាបងប្អូនឯកសារប្លង់រឹងកញ្ជ្រឹះលក់ឲ្យលក់ឲ្យបងប្អូនសម្រេចចិត្តលក់តែ7000ណាពីមុនលក់ចូលចិត្ត10000ដុល្លារបងប្អូនឥឡូវលក់ត្រឹមតែ7000ណាណាសបោដីពេកដីច្រើនពេកឥឡូវសម្រេចចិត្តលក់ឲ្យបងប្អូនបើយើងគិតចម្ងាយពីព្រំប្រទល់ខេត្តបៃលិនមកដល់ដីនេះមានចម្ងាយត្រឹមតែ3គីឡូឯណាបងប្អូន3គីឡូទេបាទហ្នឹងហើយនេះមើលទិដ្ឋភាពដីហ៎បងប្អូនអើយ ទិញឲ្យប្រមូលផលតែម្ដងណាស្វាយឆ្នាំនេះល្អគ្រាន់បើបងប្អូនមើលផ្កាណាអស់ទោះហើយបងប្អូនដាច់ចិត្តលក់ណាបងប្អូនដាច់ចិត្តលក់ហើយលក់ត្រឹមតែ7000ដុល្លារឯងបងប្អូនណា7000ដុល្លារតែប៉ុណ្ណោះបើយើងគិតចម្ងាយពីផ្លូវជាតិវិញណាបងប្អូនផ្លូវជាតិនៅខាងនោះមានចម្ងាយត្រឹមតែ3គីឡូឯងបងប្អូនមកដល់ទីតាំងដីនេះតែម្ដងណាហើយខាងមុខនេះតងែនបងប្អូនណាតងែន មានបៃលិនល្អដល់ហើយបងប្អូនអើយលបាយដីនេះអស់ទោះហើយលបាយដីបងប្អូនបើមិនស្រឡាញ់ស្វាយដាំដំណាំអីផ្សេងក៏បានដែរទៅតាមតម្រូវការរបស់បងប្អូនទៅតាមចំណង់ចំណូលចិត្តចឹងណាបាទខាងនោះគឺខេត្តបៃលិនណាបងប្អូនខេត្តបៃលិនក្រុងបៃលិនចម្ងាយត្រឹមតែ20គីឡូឯងពីព្រំប្រទល់មកដល់ដីគឺចម្ងាយ3គីឡូណាបងប្អូនបាទអរគុណច្រើនចំពោះការទស្សនាវីដេអូតាំងពីដើមរហូតដល់ចប់។